មកស្ដាប់ពីការលើកឡើងរបស់លោកនូសាប់តកតងទៅនឹងលោកបឺតសម្រាច់បន្ទាប់ពីលោកបឺតសម្រាច់អះអាងថាខ្លួនគឺជាកូនប្រុសបង្កើតរបស់អធិរាជសម្លេងមាសសិនស៊ីសមុទ្រអតីតតារាចម្រៀងហងមាសលោកនូសាប់បានប្រាប់អ្នកសារព័ត៌មានយើងតាមទូរស័ព្ទកាលពីរសៀលថ្ងៃទី3ខែកក្កដាថាក្រោយពីលោកបានដឹងរឿងរ៉ាវលោកបឺតសម្រាច់ខៅសមុទ្រ2ចេញមកអះអាងថាជាកូនប្រុសបង្កើតរបស់អធិរាជសម្លេងមាសសិនស៊ីសមុទ្រនោះតាមការរៀបរាប់របស់សម្រាច់នោះគឺលោកជឿជាក់រហូតដល់ 80% ថារឿងមួយនេះគឺជាការពិតលោកនូសាប់ថាលោកសម្រាច់គឺបានព្យាយាមលាក់រឿងនេះអស់រយៈពេលជាង40ឆ្នាំទៅហើយក៏ព្រោះតែគិតថាខ្លួនគឺជាកូនអត់ខាន់ស្លាកជាកូនលួចលាក់របស់លោកសិនស៊ីសមុទ្រហើយគ្នាបានដឹងរឿងនេះតាមម្ដាយចិញ្ចឹមលោកតាំងតែពីតូចដែលការចិញ្ចឹមមុខរបស់សម្រាច់ពេលនេះគឺគ្នាក៏គ្មានបំណងចង់បានអ្វីក្រៅពីចង់ឲ្យទស្សនិកជនបានដឹងពីរឿងពិតមួយនេះដែរក្រៅពីនេះលោកនូសាប់នៅមានការសន្និដ្ឋានតាមរយៈ5ចំណុចផ្សេងទៀតដែលអាចបញ្ជាក់ថាបើសម្រាប់គឺជាកូនបង្កើតរបស់លោកសិនស៊ីសមុទ្រដែលនៅក្នុងនោះទី1ត្រេមុខទី2បបោមាត់ទី3ថ្មិញទី4ផ្ពាល់និងទី5ស្លឹកជាដែលលោកថាស្តៀងគ្នាទៅនឹងលោកសិនស៊ីសមុទ្រដែរដែលឡែកតកតងទៅនឹងសំឡេងរបស់បើសម្រាប់វិញលោកនូសាប់ថាគេប្រើប្រាស់ចុងដង្ហើមប្រអប់មាត់នឹងដង្ហើមគឺច្រៀងត្រូវតាមបច្ចេកទេសតែមិនមែនថាកូនគឺត្រូវតែមានសំឡេងដូចឪពុកនោះទេលោកនូសាប់បានរំលឹកដែរថាកាលពីឆ្នាំ1973អំឡុងពេលដែលលោកធ្វើជាគ្រូពេទ្យម្នាក់នៅមន្ទីរពេទ្យព្រះគិតុមាលានោះលោកក៏បានជួបលោកសិនស៊ីសមុទ្រផ្ទាល់ផងដែរដែលពេលនោះលោកសមុទ្រគឺទៅតែឈប់ធ្វើពេទ្យនៅទីនោះហើយលោកកំពុងតែល្បីល្បាញនៅក្នុងអាជីពជំនាញនិងមានវ័យជាង40ឆ្នាំលោកថាពេលដែលនិយាយគ្នានោះលោកសមុទ្រគឺនិយាយថ្នមសម្លេងណាស់ហើយគាត់មានរូបរាងស្អាតសង្ហាសាច់សដូចស្រីនិងសាច់មើលទៅឡើងហាប់ណែនតែម្ដងលោកបានបន្ថែមទៀតថាលោកសិនស៊ីសមុទ្រគឺបានសរសើរពីសមត្ថភាពលោកច្រើនពេលដែលដឹងថាលោកនៅប្រឡងជំនាញហើយក្រោយមកតាមកម្មវិធីផ្សេងៗទៀតលោកក៏បានជួបជាមួយលោកសិនស៊ីសមុទ្រជាបន្តបន្ទាប់ទៀតដែរក៏ប៉ុន្តែមិនសូវបាននិយាយគ្នាយូរដូចជួបលើកដំបូងនោះទេលោកនូសាប់ក៏បានបង្ហើបថាលោកបានដឹងថាលោកសិនស៊ីសមុទ្រគឺមានស្រីស្រឡាញ់ច្រើនក៏ព្រោះតែមានសម្លេងពីរោះនិងស្រស់សង្ហាអញ្ចឹងស្រីស្រីទាំងនោះភាកច្រើនគឺមករកលោកតែម្ដងក៏ប៉ុន្តែតកតងទៅនឹងម្ដាយរបស់លោកបឺតសម្រាច់ឈ្មោះធីមវិជ្រៈជាកូនកាត់បីសាខ្មែរចិននិងឡាវនោះគឺលោកថាមិនបានស្គាល់និងដឹងរឿងនេះទេក៏ប៉ុន្តែតាមរយៈរូបភាពលោកមើលឃើញថាលោកសម្រាច់ក៏កាត់ទៅតាមម្ដាយច្រើនដែរតារាវ័យ76ឆ្នាំរូបនេះថាក្រោយបែកពីលោកសិនស៊ីសមុទ្រអស់រយៈពេល50ឆ្នាំហើយបើគិតមកទល់ពេលនេះលោកសមុទ្របើនៅរស់គឺមានអាយុ90ឆ្នាំគឺបងលោករហូតដល់14ឆ្នាំនោះលោកថាមិនដែលបានស្ដាប់និងឃើញមានតារាចម្រៀងរូបណាដែលអាចច្រៀងពីរោះបានដោយលោកសិនស៊ីសមុទ្រទេដោយសារតែលោកសិនស៊ីសមុទ្រគឺមានសម្លេងពីរោះពេកគ្មានអ្នកអាចធ្វើបានដូចលោកនេះហើយទើបមានពេលខ្លះលោកនូសាប់ថាលោកថែមទាំងគិតថាប្រហែលជាលោកសិនស៊ីសមុទ្រនេះជាទេវតាមកចាប់កំណើតទៀតផងខណៈដែលសម័យនោះអធិរាជសម្លេងមាសគឺតែងតែទៅថតសម្លេងនៅស្ទូឌីយោលេខ5និងវៀងចន្ទតកតងទៅនឹងរឿងភរិយារបស់លោកសិនស៊ីសមុទ្រលោកយាយខាវថងញោកអាយុ85ឆ្នាំគឺបានជំទាស់ទៅនឹងការដែលមហាជនស្នើសុំឲ្យលោកបឺតសម្រាប់ធ្វើ DNA ជាមួយនឹងកូនស្រីរបស់លោកសិនស៊ីសមុទ្រស្វែងរកការពិតនោះលោកនូសាប់ថាបើទោះបីជាពេលនេះមិនទាន់បានធ្វើ DNA ឬក៏មិនធ្វើក្តីក៏ប៉ុន្តែរូបលោកនឹងទស្សនិកជនភាគច្រើនជឿជាក់ថាលោកបឺតសម្រាប់គឺពិតជាកូនរបស់អធិរាជសម្លេងមាសសិនស៊ីសមុទ្រហើយនេះមិនមែនជាលើកទីមួយនោះទេដែលរូបគេបាននិយាយប្រាប់គេឯងក៏ប៉ុន្តែគ្មាននរណាជឿនោះឡើយគឺជាច្រើនលើកច្រើនសាដោយជានៅកន្លែងហាត់បណ្ដាលជាដើមហើយគ្នាប្រឹងលាក់រឿងនេះក៏ព្រោះតែខ្លួនគឺជាកូនអត់ខាន់ស្លានឹងឯងលោកនូសាប់ថាពេលនេះគឺលោកមិនទាន់បានជួបជាមួយនឹងលោកបឺតសម្រាប់ផ្ទាល់នោះទេតែលោកថាលោកសម្រាប់គឺធ្លាប់ជាអ្នកបណ្ដាលចឹងការងារមកច្រៀងបទរបស់ឪពុកលោកគឺបានប៉ុណ្ណេះចាត់ទុកថាគ្រាន់បើហើយក៏ព្រោះចេះប្រើសំឡេងអឺននិងដាក់មនោសញ្ចេតនាបានលោកថានេះពេលខាងមុខលោកសម្រាប់នឹងវិវត្តខ្លួនជាតារាចម្រៀងម្នាក់កាន់តែល្អជាងនេះថែមទៀតជាក់ជាមិនខាននៅពេលដែលរូបគេស្មនឹងឆាក
ចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី1ដែលតាក់ទងទៅនឹងលោកនូសិបមានការលើកឡើងប្រមាណចំណុចតាក់ទងទៅនឹងលោកបឺតសម្រេចចានៅពេលនេះដែរក៏បានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនេះខ្ញុំសូមបងវ៉ារំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានស្ដាប់ក៏ដូចជាទស្សនាព័ត៌មានទី2ជាបន្តទៀតសំងំមកជាយុពេលនេះជំទាវចំច័ន្ទលក្ខណៈនិយាយយ៉ាងនេះក្រោយមានអ្នកសួរនាំពាក់ព័ន្ធទៅនឹងរឿងចំបៃខ្មៅថ្មីថ្មីកន្លងទៅនេះមហាជនបានតាមដានលោកយិនហេកហៅចំបៃខ្មៅបានជ្រាបហើយថាកន្លងមកលោកតែងតែចេញវីដេអូនិងបង្ហោះសារនិយាយពីរឿងផ្សេងផ្សេងដែលល្បីក្តៅគគុកនៅលើបណ្ដាញសង្គមនានាទាំងបញ្ហាសង្គមនិងអ្នកសិល្បៈចំពោះអ្នកសិល្បៈមួយរយៈនេះក៏ឃើញលោកបាននិយាយវិភាគទាំងចំណុចល្អនិងចំណុចខ្វះខាតពីតារាល្បីៗតាមការសំណុំពរពីអ្នកគាំទ្រដែលចូលចិត្តស្ដាប់រូបលោកនិយាយផងដែរជាក់ស្ដែងគេក៏បានឃើញនៅលើបណ្ដាញសង្គម Facebook របស់ចំបៃខ្មៅបង្ហោះវីដេអូមួយនិយាយតាក់ទងទៅនឹងរឿងរ៉ាវញ៉ាំត្រេតដែលផ្ទុះល្បីកាលពីប្រហែលថ្ងៃមុនដោយនៅក្នុងនោះលោកក៏បាននិយាយទៅកាន់ប្រធានសមាគមសិល្បករកម្ពុជាគឺលោកជំទាវចន់ច័ន្ទលក្ខណៈដោយទទូចឲ្យជំទាវហៅអ្នកនិយាយមាក់ញីអ្នកស្រែជុំវិញរឿងញ៉ាំត្រេតនោះមក live វីដេអូដោះស្រាយដោយរូបលោកកាលពីអំឡុងឆ្នាំ2018កន្លងទៅដែរក៏ព្រោះតែលោកចង់ឲ្យមានការស្មើភាពគ្នាមិនមែនធ្វើខុសទូការរិះគន់ហើយសុំទោសចាប់រឿងនោះឡើយនៅក្នុងនោះផងដែរក្រោយពីការលើកឡើងខាងលើរបស់ចំបៃខ្មៅហើយនោះមហាជនក៏បានរងចាំការឆ្លើយតបរបស់ជំទាវចនច័ន្ទលក្ខណៈដូចគ្នាបើទោះបីជាមានការលើកឡើងពីចំបៃខ្មៅនិងមានការវែកញែកពីសំណាក់មហាជននៅលើបណ្ដាញសង្គមមួយរយៈធំហើយនោះក៏ប៉ុន្តែជំទាវចនច័ន្ទលក្ខណៈគឺហាក់មិនមានការតបតវិញនោះដែររហូតដល់ថ្ងៃទី4ខែកក្កដាឆ្នាំ2023ជំទាវចនច័ន្ទលក្ខណៈក៏បានធ្វើការ live វីដេអូនៅលើគណនី Facebook និងរៀបរាប់ថាលោកជំទាវមិនចង់បកស្រាយអ្វីទាំងអស់ពីការលើកឡើងរបស់ចំបៃខ្មៅលើពីនោះជំទាវចនច័ន្ទលក្ខណៈក៏បានបញ្ជាក់ច្បាស់ច្បាស់ថាបើខ្លួនចង់បកស្រាយគឺបកស្រាយយូរណាស់មកហើយចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2ដែលតាក់ទងទៅនឹងរឿងរ៉ាវរវាងចំបៃខ្មៅនិងជំទាវចនច័ន្ទលក្ខណៈចានៅពេលនេះដែរក៏បានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសម្ដាប់ក៏ដូចជាទេសនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចាឲ្យប្រសិនបើមានកំហុសខុសឆ្គងដែលកើតឡើងនៅត្រង់កន្លែងណាមួយដោយអចេតនានោះក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា